รอตะกายยมทั้งไงให้รอตะกายยมทั้งไงใครไปยมไปทั้งไงมองปีมองมวยนะมันยมได้ตะกายยมทั้งไงทั้งไงทั้งไงยังอ่ะอันนั้นมากี่โตมาโตนี่ดูชูจังอ่ะนะแต่ตะกายนะAre you riding? Say you never ever leave from beside me. Cause I want you and I need you. And I'm down for you always. เนี่ยบอกคอยเนี่ยเนียนเนี่ยนะสลายอัดฮะช่วยโปรโมทสั้นให้กอดมวยมั้ยกอด I am single มีในทางกอดในตำแหน่งมันสั้นไปนิ่งบงที่สงสารBring the action. Me mai con hui chui doi doi dot.បងប្អូននៅក្នុង TikTok ទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មានរឿងសួរចង់មានរឿងប្រាប់ថាហេតុអីគាត់តែ follow ម្នាក់មួយរូបបេះដូងម្នាក់មួយ like ម្នាក់មួយហេតុអីក៏ធ្វើអត់បានខ្ញុំសួរឯណាគេអត់ចុចឲ្យខ្ញុំខ្ញុំក៏អត់ចុចឲ្យដូចគ្នាដែរយល់អូនពីបើចិត្តលះរូបខ្ញុំបាទរឿងគេអូនវិញវៃក្រមុំមកបងខំអូនខ្ញុំយកប្តីអើមិនគុំយកឆ្នាំនេះអាយុកើប18ពេញបងមកមកឲ្យយកប្តីតែជាគ្រូពេទ្យជាបាស្ត្រេសកំដរបងពេលទំនេរទេបាប់សបងគឺជានារីសំណាងជាងគេបងមិនបានជួបអូនទៀតទេស្ដាយពេលវេលាអ្នកកាយវិការមនុស្សស្រីម្នាក់នេះតែងតែមើលថែបងពេលបងពិបាកចិត្តស្មុគស្មាញម្ដងម្ដងអូនសើផងអូនយំផងចង់ឲ្យបងញញឹមអូនតែងនិយាយថាកុំជំនួសកុំចេះតែអស់សង្ឃឹមអូនជានារីដែលធ្វើឲ្យបងបងគ្មានវាសនាបនអូនរស់ក្បែរទុកសិតឲ្យគេមើលថាចូលជីវ៉ាលូនប្រាណអូនក្បែរគេតែបេះដូងប្រាថ្នាបំភ្លេចរៀបរើពីហាងនឹងមានអីច្រាស់ឡះចាំបងចាំញ៉ាំអីសុភាពហ៎សុភាពហ៎អញសួរថាហាងនឹងមានអីច្រាស់ឡះចាំបងចាំច្រាស់អីអើហើយតែសបិសាយទេនេះហេហេអួយហេមកបងប្អូនបានឡាយមិនបានបានអត់ឲ្យបេះដូងទៀតខ្មោចលងពេញយប់ហ្នឹងហើយបែបហើយSing like girl, you know I want your love. Your love was handmade for somebody like me. Come on now, follow my lead. I may be crazy, don't mind me. Say, boy, let's not talk too much. Grab on my waist and put that body on me. Come on. អូនស្រឡាញ់បងនេះរហូតទោះជាមានរឿងអ្វីអូនមិនចាញ់ពីបងទេចាក់កេងទៅយប់ជ្រៅហើយកុំនៅយូរណាមីមេបងមានឱកាសស្ដាប់ពាក្យនេះទៀតទេអូនជានារីស្អាតជាងគេសុទ្ធតែពាក្យពិតទាំងអស់មិនបានកុហកអូនទេបងស្រឡាញ់
ហើយនិយាយទៅបែក៏អត់សូវចូលចិត្តជីងកង់ក៏ខ្ញុំមិន